បាទសូមគោរពអនុញ្ញាតជម្រាបសួរទៅដល់ប្រិយមិត្តនិងពុកម៉ែបងប្អូនទាំងអស់គ្នាដែលតែតែតាមដាន page RTY ទុក្ករេ5របស់ខ្ញុំបាទបងប្អូនណាថ្ងៃនេះរថយន្តមួយគ្រឿងទៀតហើយរៀបចំស្អាតមែនតើបងប្អូនណាជាប្រភេទរថយន្ត Range Rover Sport 010ឡើង012ផ្លាកលេខ 2Z5173 ឡានស្អាតបងប្អូនណាឡាននេះគឺអត់មានកលាប់បុកប៉ះស្ងោដូរពណ៌ទេ ឡានរៀបចំរួចរាល់អស់ហើយបងប្អូនទាំងកាមេរ៉ាជើងទាំងប៉ូលាទាំងប្រេងម៉ាស៊ីនទាំងសំបកកង់ទាំងស្រោមពូកប្រអប់លេខអីគឺមួយឆ្ងាញ់បងប្អូនណាខ្ញុំធានាទៅដល់មួយអាទិត្យសម្រាប់ប្រព័ន្ធភ្លើងបងប្អូនណាអញ្ចឹងបងប្អូនមិនបាច់បារម្ភទេឡានខ្ញុំលក់ភាគច្រើនឡាយឡាយភ្លាមមិនដល់មួយអាទិត្យទេបងប្អូនតែងតែមកមើលហើយមានទំនុកចិត្តយកទៅប្រើប្រាស់ហើយយកទៅហើយជីលក្ខណៈគ្រួសារជីស្រួលអត់មានប្របាក់ប្របិនជីស៊ីមួយសុទ្ធតិចទេបងប្អូនហើយ100គីឡូស៊ីទៅ8 9លីត្រទេ10លីត្រចុះក្រោមបងប្អូនណាអញ្ចឹងសម្រាប់បងប្អូនដែលគាត់តម្រូវការចង់បាន Range Rover 010ឡើង012ម៉ាស៊ីនមួយសុទ្ធពុនផ្លូវបងហើយពុនផ្លូវឈៀកហើយអញ្ចឹងបងប្អូនយកទៅជីដាក់ជីតែម្ដងបងប្អូនណាអត់មានចាំបាច់ធ្វើទៀតទេរៀបចំទៀតទេហើយឡាននេះស្អាតមែនតើបងប្អូនចាយរៀងមែនតើសបកកង់ថ្មី4គ្រាប់បងប្អូនវាមិនថ្មីខ្លាំងបងប្អូននៅប្រហែលជា80%សម្រាប់បងប្អូនជីបាន2 3ឆ្នាំទៀតហើយសបកកង់បាច់បារម្ភទេយើងគិតតែរៀបចំពួកបងប្អូនអស់ហើយសបកកង់ហើយនឹងយ៉ាន់យើងរៀបចំពួកបងប្អូនអស់បើចាំតលេងយ៉ាន់លេងអីទៀតទេយើងយ៉ាន់ស៊ីន យ៉ាន់ពណ៌ទឹកប្រាក់យ៉ាន់នេះគឺខ្ញុំupdate ថ្នាំអីស្អាតឡើងវិញព្រោះខ្ញុំបាញ់យ៉ាញ់បានអីឲ្យបងប្អូនយកទៅវាស្អាតតែម្ដងហើយគុជអីគុជកាងគុជអីយើងរៀបចំអស់ហើយបងប្អូនគុជកាងគុជលើអីហ្នឹងគឺយើងរៀបចំអស់ហើយបងប្អូនផ្លាកលេខយើងជន់ថ្មីមាន QR code បណ្ណាអីគឺឡើង012បងប្អូនចង្គៀង012ឡានស្អាតមែនតើបងប្អូនណាអញ្ចឹងបងប្អូនតម្រូវការចង់បានរថយន្តនេះបងប្អូន chat ចូល page ឬក៏តាម Telegram បងប្អូន099 8ដើម145ទិញលុយសុទ្ធក៏បានបងរំលោះក៏បានបងប្អូនណាឡានស្អាតមែនតើ010 010ឡើង012ម៉ាស៊ីនមួយសុទ្ធបងប្អូនណាថ្មីបងប្អូនថ្មីខ្លាំងស្អាតខ្លាំងហ្មងបងប្អូននេះគូតក្រោយអីគឺស្អាតមែនតើយើងលេងសមាងហើយ012គឺលេងសមាងលេងកាងក្រោយហើយបងប្អូនស្អាតណាលេងចង្គៀងហើយបងប្អូនផ្លាកលេខ 2Z 5173ផ្លាកលេខ7គ្រាប់ផ្លាកលេខសេះផ្លាកលេខហុងស៊ុយបងប្អូនណាឡានស្អាតផ្លាកលេខគេយកលេខ5លេខ7លេខ9បងប្អូនឡានស្អាតខ្លាំងមែនតើបងប្អូនណា គ្រឿងក្នុងគឺយើងដាក់កម្រាលជើង VIP ស្រោមពូកយើងដេរថ្មីជូនឲ្យបងប្អូនណាស្រោមពូករបស់វាអាចាស់រៀងលហែកខ្ញុំដេរថ្មីជូនបងប្អូនហ្មងបងប្អូននេះកម្រាលជើង VIP យើងដាក់ហើយកម្រាលជើង VIP មានកន្ទុយនេះហើយសម្រាប់តាប់ឡូអីគឺនៅស្អាតមែនតើនៅសំណុំបងប្អូនតាប់ឡូស្បែកស៊ីនបងប្អូនខ្ញុំអត់ដេរទេគ្រាន់តែវារៀងស្អាតតិចតែស្បែកស៊ីនបងប្អូនណាកន្លោះកលៀតចង្កឹះលេខអីអត់មានកលិចកលាញទេឡានស្អាតមែនតើកាមេរ៉ាក្រោយមាន គ្រឿងក្នុងថ្មីបងប្អូនគ្រឿងក្នុងថ្មីបែបបារម្ភឯងគ្រឿងក្នុងគឺខ្ញុំយកមកគឺខ្ញុំរៀបចំមកស្អាតជូនបងប្អូនបែបបងប្អូនមកជីឲ្យអឺខាងក្រៅស្អាតខាងក្រៅខាងក្នុងអត់ស្អាតទេបងប្អូនសំពុកក្រោយស៊ីនខ្ញុំមានដីថ្មីទេស៊ីនគាត់ថាវារៀងកម្ៅតិចតែវានៅស្អាតសំពុកស្បែកស៊ីនបងប្អូនមានអាជើង VIP ហើយបងប្អូនហើយឡាននេះស្អាតមែនតើបងប្អូនពួកបងប្អូនដែលគាត់តម្រូវការចង់ជិះរថយន្ត Hummer អី Range Rover នេះបងប្អូនណាច្រឡំ Hummer Hummer គេកក់លុយហ៎ ចឹងរថយន្ត Range Rover នេះគឺ010ឡើង012ម៉ាស៊ីនមួយសុទ្ធ Sport បងប្អូនណា100គីឡូស៊ី7 8លីត្រផ្លូវខេត្តផ្លូវឈផ្លូវភ្នំពេញអាចស៊ីចន្លោះពី9លីត្រ10លីត្របងប្អូនណាស្អាតមែនតើបងប្អូនណាស្អាតខ្លាំងស្អាតមែនតើអញ្ចឹងសម្រាប់បងប្អូនដែលគាត់តម្រូវការចង់បានរថយន្ត Range Rover 010នេះ chat ចូល page ឬក៏តាម Telegram បងប្អូន099 8ដើម149បងប្អូនណាពុនផ្លូវបងហើយបងប្អូនពុន25ម៉ឺនអីអានេះ60ម៉ឺនពុនផ្លូវ ពួក010ឡើងពុនលើ60ម៉ឺនព្រោះម៉ាស៊ីនមាន3ចុចព្រោះពុនផ្លូវបងហើយព្រោះឈៀកក៏ហើយព្រោះចឹងបងប្អូនយកទៅជីតែម្ដងបើចាំធ្វើទៀតទេចឹងបងប្អូនចង់បាន chat ចូល page ឬក៏តាម Telegram បង099 8ដើម145តម្លៃ10000ជាងបងរំលោះក៏បានទិញលុយសុទ្ធក៏បានព្រោះអរគុណច្រើនជំរាបលាទាំងអស់គ្នាសម្រាប់បងប្អូនដែលតាមដានទស្សនាជួយ like ជួយ share ជួយ follow ម្នាក់មួយផងបងប្អូនអរគុណទុកជាមុនជំរាបលាទាំងអស់គ្នាbye bye.